សួស្តីអ្នកនរគ្នាក្នុងវីដេអូនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការតម្លើងកម្មវិធីមួយដែលយើងអាច design PCB ហើយដូចជាកម្មវិធី PCEDA ដែលយើងកាលមុនដែលយើងមានវីដេអូធ្លាប់នឹងរៀនដែរហើយលើកនេះយើងនឹងរៀននៅកម្មវិធី software មួយទៀតគឺមានឈ្មោះថាកម្មវិធី KiCadអ្នកនរគ្នាមួយចំនួនអាចជាដឹងខ្លះហើយថ្ងៃហ្នឹងយើងនឹងចាប់ផ្ដើមតម្លើងវាអ្នកនរគ្នាហើយយើងនឹងរៀនពី basic ដំបូងរហូតដល់យើងអាចគូបានហើយយើងអាចមានគេថាជា file សម្រាប់ order PCB មកពីចិនអីចឹងទៅឥឡូវយើងចាប់ផ្ដើមចូលទៅក្នុង website របស់ KiCad យើងវាយពី KiCad មកវានឹង load នឹងហើយយើងចុច link ហើយបន្តមកទៀតយើងចុច download ហើយវាមាន example មួយចំនួនហើយយើងតម្លើងនេះគឺតម្លើងនៅលើកម្មវិធីនៅលើ Windows ហើយ version 7.06 ព្រោះ version ចុងក្រោយហើយយើងចាប់ផ្ដើមចុច download មកព្រោះ download នេះ file វាទំហំវាមួយ G ជាងដែរអញ្ចឹងវាអាចយើងយូរតិចហើយក្នុងចំណុចនេះខ្ញុំនឹងខែលឿនដើម្បីយើងទៅបន្តទៀតឥឡូវនេះវា download ពេញហើយអញ្ចឹងយើងចូលទៅ folder ហ្នឹងមកហើយយើងចុចទៅបើក folder ហ្នឹងហើយយើង extract file វាដើម្បីយកមកsorry អត់មាន file extract ទេយើងចូលទៅបើកកម្មវិធីហ្នឹងតែម្ដងព្រោះ download មកវាអត់មាន file zip ឲ្យយើងទេវាជា application ឲ្យយើង install យកមកហើយយើងកំពុងតែចុច down បើកវាមកយើង slow តិចតែសារតែខ្ញុំ record នេះគឺ record នៅលើ monitor screen ទី2អញ្ចឹងទៅយើងទាញមកខាងនេះហើយយើងចុច install តាម step ហ្នឹងមកហើយខ្ញុំ space ដែលវា C ហ្នឹងគឺ 6.3G space ដែលដាក់នៅក្នុង computer របស់យើងណាហើយយើងចុច install មក
ហើយបន្ទាប់ពី install ចប់ហើយយើងចុចទៅបើក KiCad នឹងមកវាមានអានេះគឺជា file មួយចំនួនដែលខ្ញុំធ្លាប់ធ្វើពីមុនមកហើយយើងចូលបើកជា example ទូចមួយដូចជាយើងដាក់ test ចឹងទៅហើយប្រកាសថាយើងអាច install ជាជោគជ័យហើយកម្មវិធី KiCad ហ្នឹងគឺមើលទៅវាស្អាតត្រង់ថាយើងមើល 3D វា view 3D វាគឺស្អាតអញ្ចឹងខ្ញុំទៅចាប់ផ្ដើមរៀនពីវាដែរទេហើយយើងសាកតេស្តជាមួយនឹង redstone យើងទៅ redstone គឺប្រភេទ SMD ហើយយើង search redstone មួយទៀតដើម្បីយើងគូជា sample មួយដែលយើងបន្ទាប់ពីយើងតម្លើងហើយយើងគូភ្ជាប់ហ្នឹងទៅពេលយើងចុចទៅខាង PCB យើងចុចតាមម៉ៅដែលខ្ញុំ select ក្រាប់ហ្នឹងទៅហើយយើងពេលដែលយើងគូហើយយើងចង់ update PCB អីនេះត្រង់នេះដោយសារតែ component នោះវាអត់មាន footprint អញ្ចឹងទៅវាអត់ load មកឲ្យអញ្ចឹងខ្ញុំក៏ទៅបដូរដាក់ capacitor មកគ្រាប់វិញហ្នឹងទៅហើយខ្ញុំក៏លុបវាចោលដោយសារតែ redstone មួយហ្នឹងគឺវាមាន footprint អញ្ចឹងវាអត់ load មកឲ្យទេហើយយើង update PCB មកវា load capacitor ឲ្យយើងមួយទៀតនេះហើយយើង view 3D វាមើលអូខេគឺយើងតម្លើងបានជោគជ័យហើយយើងក៏អាចបានតេស្តជាមួយនឹង PCB ហើយយើងជួបគ្នានៅវីដេអូបន្ទាប់ទៀតនៅក្នុងការគូ schematic មួយចំនួននិងរៀនពីវាហើយយើងចាប់ដើមពីចំណុច0ទៅអូខេអរគុណច្រើន